សម្រាប់គណៈបកទាំងទី2នៃទេវវិធីនៃការចោះឈ្មោះនិងការលុបឈ្មោះអ្នកបោះឆ្នោតនៅតែស្មុកស្មាញរាជរដ្ឋមន្ត្រីដែលធ្វើការផ្នែកនេះភាកចរន្តលឹះលុបគឺជាសកម្មភាពរបស់គណៈបកកាត់អំណាចតែនេះគឺជាបញ្ហាដល់គណៈបកសមាសីនិងគណៈបកសិមនុស្សបានលើកឡើងនៅក្នុងសេចក្តីថ្លែងការរួមនៅថ្ងៃព្រហស្បតិ៍នេះអះអាងថាមានបញ្ហាតែនោះមែនប៉ុន្តែគណៈបកទាំងទី2ដែលកំពុងចាប់ដៃគ្នាបង្កើតគណៈបកថ្មីនោះបែរជាមិនចូលរួមសង្កេតការទៅវិញលោកអ៊ូចន្ទរិត អគ្គលេខាធិការស្ដីទីនៃគណៈបក្សសម្ពាធមនុស្បានបញ្យល់ប្រាប់វិទ្យុបារាំងអន្តរជាតិថាវត្តមានអ្នកសង្កេតការរបស់គណៈបក្សទាំងពីរនៅក្នុងដំណើរការចោសឈ្មោះរបស់ឆណូតនឹងមិនធ្វើឲ្យមានការផ្លាស់ប្ដូរនិងរឹតតែអាចជួយឲ្យការបោះឆ្នោតឆ្នាំ2013ខាងមុខប្រព្រឹត្តទៅដោយត្រឹមត្រូវសេរីនិងយុត្តិធម៌ឡើយលោកបានបន្តថាគណៈបក្សប្រជាធិបតេយ្យទាំងពីរបានទាមទារឲ្យមានការផ្លាស់ប្ដូរសមាជិកភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតផ្លាស់ប្ដូរនីតិវិធីបដូរពេលវេលាចោសឈ្មោះនិងទុកពេលឲ្យប្រជាពលរដ្ឋ ចូលឈ្មោះឲ្យបានគ្រប់គ្រាន់ទៅវិញមិនអាចតតទៅមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីប្រតិកម្មទៅនឹងការ ris គុណរបស់គណៈបកទាំងពីរឡើយសមាជិកភាពនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានខ្លាចទៅជាប្រធានបទនៃការ ris គុណរបស់គណៈបកប្រឆាំងជាច្រើនឆ្នាំមកហើយអ្នករាយការពិសេសរបស់អគ្គលេខាធិការអង្គការសារពតិជាតិទទួលបន្ទុកសិស្សមនុស្សនៅកម្ពុជាលោកសូរិយាស៊ូបេឌីធ្លាប់បានធ្វើបេសកកម្មស្ដីពីការបោះឆ្នោតនៅកម្ពុជានៅក្នុងដំណើរបេសកកម្មពេលនោះអ្នករាយការពិសេសបានអត្ថាធិប្បាយថា លោកមិនបានផ្ដោតសារៈសំខាន់ទៅលើបុគ្គលនៅក្នុងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឡើយតែលោកផ្ដោតទៅលើប្រព័ន្ធច្បាប់និងនីតិវិធីនៃដំណើរការបោះឆ្នោតទៅវិញសូមបញ្ជាក់ថាការវិនិច្ឆ័យឈ្មោះការចោះឈ្មោះបោះឆ្នោតនេះនឹងប្រព្រឹត្តទៅពីថ្ងៃទី1កញ្ញារហូតដល់ថ្ងៃទី12ខែតុលាអង្គការសង្កេតការណ៍បោះឆ្នោត Confreel មានក្រុមពង្រាយអ្នកសង្កេតការណ៍របស់ខ្លួនចំនួន250នាក់នៅក្នុងពេលនោះពីខ្ញុំលៀងដោយលុចភ្នំពេញ ICF